មកដឹងពីមូលហេតុដែលសិស្សធាក់ទៅគ្រូតើសិស្សល្អត្រូវធ្វើអ្វីខ្លះតាមរបាយការណ៍របស់នាយកសាលាបឋមសិក្សាភូមិថ្មីបានបញ្ជាក់ថាសិស្សឈ្មោះរីសុវណ្ណអាយុ13ឆ្នាំថ្នាក់ទី6កបានប្រព្រឹត្តកំហុសចំនួន3លើកមកហើយក្នុងថ្នាក់រៀននិងខឹងបានបន្ទុកតិចពេលទៅសេតាមអានព្រោះលោកគ្រូដាក់កិច្ចការផ្ទះឲ្យធ្វើតែមិនបានធ្វើតាមរបាយការណ៍របស់គ្រូលើកទី1នៅថ្ងៃទី25ខែឧសភាឆ្នាំ2024ផ្ដើមចេញពីការធ្វើកិច្ចការផ្ទះដោយគ្រូបានដាក់កិច្ចការផ្ទះឲ្យសិស្សយកទៅធ្វើនៅផ្ទះហើយសិស្សឈ្មោះរីសុវណ្ណមិនបានធ្វើនោះទេលុះដល់ពេលគ្រូឲ្យសិស្សយកកិច្ចការមកដាក់គាត់បែរជាថាគ្រូគៀបសង្កត់គាត់នឹងវាយទុកចំពោះមកគ្រូក្រោយមកក៏មានការសម្របសម្រួលរវាងមេដាបេដាសិស្សជាមួយលោកនាយកនិងគ្រូទើបសពឆ្ងាត់រហូតដល់ថ្ងៃសុក្រទី9ខែសីហាឆ្នាំ2024គ្រូបានសរសេរតាមអានដាក់ពិន្ទុចំនួន10ពាក្យដោយកំណត់1ពាក្យ1ពិន្ទុគាត់សរសេរបាន7ពិន្ទុស្រាប់ពេលគ្រូចែកសញ្ញាកិច្ចការជូនសិស្សវិញសិស្សបែរជាមិនពេញចិត្តនឹងពិន្ទុរបស់ខ្លួនបានបោកសៀវភៅលើតុកនិងដើរចេញទៅផ្ទះដោយមិនគោរពគ្រូលើកទី3ដែលវីដេអូត្រូវបានគេចែកចាយតាមបណ្ដាញសង្គមគឺថ្ងៃទី12ខែសីហាឆ្នាំ2024វេលាម៉ោង 1:10 នាទីរសៀលពេលគ្រូអញ្ជើញម្ដាយរបស់គាត់មកអប់រំណែនាំស្រាប់តែសិស្សឈ្មោះរីសវណ្ណបានបោកសៀវភៅនិងបោះកាតាបចោលមកលើក្តារខៀនលុះពេលគ្រូហៅគាត់មកខាងមុខគាត់បែរជារត់មកធាក់ទៅគ្រូរួចសម្ដែងអរិយាបថបែបហិង្សាមកលើគ្រូយោងតាមរបាយការណ៍ពីការិយាល័យអប់រំយុវជននិងកីឡាសូមគ្រប់ចូលមកលោកអភិបាលនៃគណៈអភិបាលស្រុកជលគិរីបញ្ជាក់ពីករណីសិស្សថ្នាក់ទី6កមួយរូបបានប្រើប្រាស់អរិយាបថមិនសមរម្យបែបហិង្សាមកលើគ្រូបង្រៀនដោយលើកឡើងថាសកម្មភាពជាក់ស្ដែងដែលបានកើតឡើងក្នុងបន្ទប់រៀនថ្នាក់ទី6កសូមគ្រប់ជូនលោកអភិបាលនៃគណៈអភិបាលស្រុកជលគិរីមេត្តាជ្រាបថាសិស្សឈ្មោះរីសវណ្ណភេទប្រុសជាសិស្សថ្នាក់ទី6កនៃសាលាបឋមសិក្សាភូមិថ្មីស្ថិតនៅក្នុងភូមិថ្មីឃុំកំពង់អុសស្រុកជលគិរីខេត្តកំពង់ឆ្នាំងមានឪពុកឈ្មោះវុតរីម្ដាយឈ្មោះម៉ាក់ទុំដែលមានទីលំនៅនៅភូមិថ្មីឃុំកំពង់អុសស្រុកជលគិរីខេត្តកំពង់ឆ្នាំងសិស្សរីសវណ្ណបានប្រើអាកប្បកិរិយាបែបហិង្សាមកលើគ្រូបង្រៀនក្នុងបន្ទប់រៀនដោយរត់មកធាក់ទុកគ្រូនិងសម្ដែងចរិតចង់វាយគ្រូហេតុការណ៍នេះកើតឡើងនាពេលរសៀលថ្ងៃទី12ខែសីហាឆ្នាំ2024អាស្រ័យដូចជម្រាបជូនខាងលើនេះសូមលោកអភិបាលនៃគណៈអភិបាលស្រុកមេតាជ្រាបជាព័ត៌មាននិងជួយដោះស្រាយដោយក្តីអនុគ្រោះសូមលោកអភិបាលនៃគណៈអភិបាលស្រុកមេតាទទួលនឹងការគោរពដ៏ខ្ពង់ខ្ពស់អំពីខ្ញុំបាទ